ចំពោះបងប្អូនដែលបានធ្វើការបញ្ជាទិញទំនិញពីប្រទេសចិននៅលើ app Yangxia Purchase រួចហើយក៏ប៉ុន្តែមិនទាន់ដឹងពីរបៀបក្នុងការតាមដានទំនិញនៅឡើយដូច្នេះថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនពីរបៀបក្នុងការតាមដានទំនិញដោយខ្លួនឯងផ្ទាល់លើ app Yangxia Purchase។ នៅពេលដែលបងប្អូនធ្វើការបញ្ជាទិញទំនិញលើ app Yangxia Purchase រួចហើយបងប្អូនអាចធ្វើការតាមដានទំនិញដោយខ្លួនឯងដោយគ្រាន់តែចូលទៅកាន់ពាក្យកម្មង់ទំនិញនោះបងប្អូននឹងឃើញទំនិញដែលបងប្អូនបានបញ្ជាទិញបន្ទាប់មកបងប្អូនអាចធ្វើការចុចទៅលើទំនិញនឹងដើម្បីមើលជាមួយនឹងតម្លៃនៃការដឹកជញ្ជូនក៏ដូចជាតម្លៃទំនិញផងដែរបន្ទាប់មកទៀតបងប្អូនអាចធ្វើការចុចទៅលើទំនិញនឹងម្ដងទៀតដើម្បីមើលជាមួយនឹងស្ថានភាពទំនិញថាទំនិញនឹងមកដល់ណាហើយឧទាហរណ៍ទំនិញខ្ញុំបានទិញជាក់ស្ដែងនេះឥឡូវកំពុងតែលើតាមផ្លូវពីចិនមកកម្ពុជានៅពេលដែលទំនិញរបស់បងប្អូនចូលមកដល់ឃ្លាំងរបស់យើងនៅប្រទេសកម្ពុជានោះបងប្អូនទទួលបានសារជូនដំណឹងអាចយកទំនិញបានហើយបងប្អូនអាចយកទំនិញទីតាំងផ្ទាល់ក៏បានឬក៏សារសុំដឹកជញ្ជូនទៅដល់គេហដ្ឋានរបស់បងប្អូនក៏បានដែរអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមឬក៏ចម្ងល់ផ្សេងៗទាក់ទងជាមួយនឹងការប្រើប្រាស់ app Yangxia Purchase បងប្អូនអាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទខាងក្រោមឬchat មកកាន់ទំព័រ Facebook ផ្លូវការរបស់ពួកយើង។